បាទសូមគោរពនឹងជម្រាបសួរបាទបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបាទបាននាំជោគនៅវីដេអូមួយទៀតហើយដែលនេះគឺជាការឆ្លើយតបជាមួយនឹងបងប្រុសម្នាក់ដែលបានគាត់បានឲ្យខ្ញុំបាទគឺធ្វើនៅតែងចក្តីមួយដែលបាទបងប្រុសគឺគាត់ឈ្មោះថាបាទកុំភៈស៊ីងហលគាត់សំណុំពរឲ្យខ្ញុំបាទហ្នឹងគឺធ្វើនៅវីដេអូបាទតែងចក្តីបែបអធិប្បាយពន្យល់ពាក្យស្លោកដែលបាទដែលតែងក្តីនេះគឺប្រធានរបស់វាគឺតាក់ទងជាមួយនឹងបាទពាក្យស្លោកមួយបានលើកឡើងថាសេចក្តីព្យាយាមគង់បានសម្រេចបាទហើយអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយនៅបាទប្រធានតែងសេចក្តីបាទអធិប្បាយពន្យល់ទៅលើពាក្យស្លោកហ្នឹងបាទដែលគាត់បានឲ្យខ្ញុំនេះហ្នឹងគឺខ្ញុំនឹងបកស្រាយបងប្អូនទាំងអស់គ្នាក៏ដូចជាបាទស្រាយបំភ្លឺនៅចំណល់ថាតើយើងត្រូវបកស្រាយទៅលើប្រធានតែងសេចក្តីបែបបាទអត្ថាធិប្បាយពន្យល់ពាក្យស្លោកបែបណាបាទអញ្ចឹងយើងមើលប្រធានរបស់វាពេញលេញមួយដែលថាគេថាថាពាក្យស្លោកមួយបាទបានលើកឡើងថាសេចក្តីព្យាយាមគង់បានសម្រេចបាទចូលពន្យល់បាទពាក្យស្លោកនេះឲ្យបានបោះក្បាយនិងលើកឧទាហរណ៍មកបញ្ជាក់ផងបាទអញ្ចឹងយើងមើលពាក្យស្លោកយើងគឺមុននឹងយើងធ្វើការបកស្រាយគឺយើងត្រូវធ្វើបាទនៅគម្រោងវាមួយមកដើម្បីជាបាទជំនួយក្នុងការដែលយើងសរសេរទៅគឺឲ្យយើងត្រូវទៅតាមចំណុចឬក៏គម្រោងនៃការសរសេររបស់វាហើយនៅក្នុងការតែងសេចក្តីនេះគឺយើងត្រូវយល់អំពីគម្រោងនៃតែងសេចក្តីរបស់វាផងដែរថាតើបាទតែងសេចក្តីបែបអធិប្បាយពន្យល់ទៅលើពាក្យស្លោកហ្នឹងគឺយើងគម្រោងរបស់វាមានអីខ្លះបាទអញ្ចឹងគម្រោងធំធំនៅក្នុងតែងសេចក្តីរបស់យើងគឺមាន3បាទអញ្ចឹងខ្ញុំនឹងធ្វើការពន្យល់ទៅលើគម្រោងនេះដើម្បីឲ្យបងប្អូនប្រជាបាទអ្នកសិក្សាទាំងអស់គ្នាបានយល់ថាតើគម្រោងក្នុងតែងសក្តីគឺយើងធ្វើបែបណាអញ្ចឹងយើងចូលទៅមើលគម្រោងទាំងអស់គ្នាបាទបាទអញ្ចឹងគម្រោងរបស់វាគឺមាន3ទី1សក្តីផ្ដើមបាទនៅក្នុងសក្តីផ្ដើមរបស់យើងគឺមានលំនាំបញ្ហាបាទហើយចំណោទបញ្ហាដែលយើងអាចហៅថាបង្ហាញប្រធានក៏បានដែរហើយចំណុចទី3គឺចំណោទបញ្ហាហើយនៅក្នុងគម្រោងនេះគឺយើងមើលចំពោះលំនាំបញ្ហាបាទលំនាំបញ្ហាតើយើងត្រូវនិយាយអំពីអ្វីលំនាំបញ្ហាគឺនិយាយឲ្យតាក់ទងទៅនឹងបាទគូបំណងនៃពាក្យស្លោកឬក៏ការព្យាយាមបាទអញ្ចឹងយើងនិយាយមកថាតើការព្យាយាមនឹងមានសារៈសំខាន់បែបណាហើយតើបាទពាក្យស្លោកនឹងបាទជឿថានិយាយទៅនិយាយរួមគឺនៅក្នុងលំនាំបញ្ហានឹងគឺយើងនិយាយសេកុំឲ្យវាវែងពេកកុំឲ្យខ្លីពេកហើយឲ្យល្មមហើយស្អីគេជាលំនាំបញ្ហាលំនាំបញ្ហាវាគឺជាបាទលំនាំដើមវាជាខ្លឹមសារដើមដើម្បីឈានទៅរកបញ្ហារបស់ប្រធានអូខេអញ្ចឹងពេលដែលយើងសរសេរគឺយើងសរសេរកុំឲ្យជាការបញ្យលណាបាទគ្រាន់តែយើងសរសេរជាបាទការដែលយើងផ្ដើមជាក្បាលខាងលើនៃប្រធានមកបានហើយហើយឲ្យវាជាលំនាំដើមនៃបាទនៃការសរសេរដើម្បីឈានទៅរកបញ្ហាអញ្ចឹងមិនមែនជាការបញ្យលទេណាហើយក៏យើងមិនត្រូវសរសេរឲ្យវែងពេកដែរហើយការលំនាំបញ្ហាគឺយើងជៀសវាងទៅលើការប្រើនៅពាក្យបាទបាលីសំស្ក្រឹតនៃការប្រើបាទដូចជាពាក្យបាលីសំស្ក្រឹតមានចំនួនដូចជាបាទចក្រវាលណាបាទឬក៏ពិភពលោកយើងទាំងនេះបាទពិភពលោកយើងនេះអីចឹងបាទអញ្ចឹងយើងផ្ដើមដំបូងគឺយើងអត់ប្រើទៅលើបាទពាក្យទាំងអស់ហ្នឹងទេព្រោះអីវាធំធេងពេកហើយយើងមិនគួរប្រើទេគឺយើងរៀបរាប់តែបញ្ហារបស់ប្រធានយើងមកថាតើសេចក្តីព្យាយាមគង់បានសម្រេចហ្នឹងគឺបាទជាលំនាំដើមរបស់យើងគឺយើងនិយាយបែបណាហើយយើងមើលចំណុចទី2គឺចំណោលបញ្ហាណាបាទចំណោលបញ្ហាមានន័យថាការបង្ហាញប្រធានគឺយើងលើកយកប្រធានមកបង្ហាញតែម្ដងហើយនៅក្នុងចំណុចទី3នៃសេចក្ដីដើមគឺចំណោលបញ្ហាហ
ើយចំណោទបញ្ហានេះគឺជាការចោទសួរទៅលើប្រធានបាទហើយក្បួននៃការចោទសួរគឺយើងញាតិខ្ញុំបានចេញវីដេអូមុនហើយថាតើយើងគួរចោទសួរប្រធានបែបណាយើងស្គាល់ប្រធានបែបណាបាទហើយនៅក្នុងសេចក្តីក្រោមនាំបញ្ហាហ្នឹងបាទហើយក៏ចំណោទបញ្ហាហ្នឹងគេធ្វើបែបណាអញ្ចឹងយើងមានហើយហើយឥឡូវយើងមើលបន្តទៀតចំពោះចំណុចទី2បាទទួសេចក្តីនៅក្នុងចំណុចទួសេចក្តីនេះគឺវាមាន5ចំណុចបាទចំណុចទី1គឺឃ្លាភ្ជាប់សេចក្តីបាទហើយឃ្លាភ្ជាប់សេចក្តីគឺយើងធ្វើគម្រោងនេះគឺយើងដាក់ថាដើម្បីជាជំនួយដល់ការបកស្រាយបាទបកស្រាយនៅអីនៅកម្រិតធានខាងលើបានបកបាយបាទយើងគប់បីយល់នៅពាក្យនៃរបស់ពាក្យកណ្ដឹះមួយចំនួនជាមួយសិនបន្ទាប់ពីយើងធ្វើឃ្លាភ្ជាប់សេចក្តីដើម្បីជាការភ្ជាប់រវាងសេចក្តីផ្ដើមមកកាន់ទួសេចក្តីហើយបាទដើម្បីបញ្យល់បានគឺយើងត្រូវធ្វើឃ្លានឹងសិនបន្ទាប់មកទៀតគឺយើងបាទបញ្យល់ពាក្យកណ្ដឹះយកតែម្ដងហើយពាក្យដែលយើងធ្វើបញ្យល់គឺយើងមើលទៅលើប្រធានរបស់យើងថាតើប្រធានរបស់យើងពាក្យណាដែលយើងគួរយកមកបាទបញ្យល់ពាក្យណាដែលពិបាកយល់បាទដែលមានន័យសំខាន់នៅក្នុងប្រធានរបស់យើងគឺយើងយកមកបញ្យល់តែម្ដងអញ្ចឹងនៅក្នុងប្រធានរបស់យើងគឺមាន2ពាក្យទី1គឺព្យាយាមបាទទី2គឺសម្រេចបាទអ្វីទៅជាព្យាយាមពាក្យថាព្យាយាមស្គ្រៃព្យាយាមនឹងហើយអ្វីទៅគឺជាពាក្យថាសម្រេចនឹងគឺមានន័យថាម៉េចណាបាទឥឡូវយើងចូលទៅកាន់ចំណុចទីបាទទី2របស់យើងបាទចំណុចទីសំទុះចំណុចទីទី3បាទចំណុចទី3យើងបញ្យល់ពាក្យកណ្ដឹះហើយគឺយើងធ្វើការបញ្យល់ន័យរបស់ប្រធានអញ្ចឹងយើងបញ្យល់ន័យវាមកបាទបញ្យល់ន័យគឺយើងដកស្រង់នៅក្នុងចំណុចពាក្យកណ្ដឹះហ្នឹងគឺមានន័យថាយើងបាទយើងបញ្យល់ន័យរួមរបស់ប្រធានហើយយើងដកស្រង់ពីចំណុចដែលយើងបញ្យល់ពាក្យហ្នឹងយកមកផ្គុំគិតជាន័យរួមរបស់ប្រធានមកចាំយើងបញ្យល់ន័យប្រធានរួមវាតែម្ដងបន្ទាប់ពីយើងធ្វើការបញ្យល់ន័យប្រធានហើយគឺយើងធ្វើបំណកស្រាយណាហើយយើងធ្វើបំណកស្រាយបាទបំណកស្រាយមានន័យថាការបកស្រាយនៅខ្លឹមសាររបស់ប្រធានហើយការបកស្រាយនៅខ្លឹមសាររបស់ប្រធានហ្នឹងគឺយើងមាន3ចំណុចដើម្បីបកស្រាយទី1គឺការព្យាយាមដោយកម្លាំងកាយហើយនឹងបូកជាមួយនឹងឧទាហរណ៍ណាបាទអញ្ចឹងយើងដកបកស្រាយមកថាតើការព្យាយាមនឹងការព្យាយាមបាទបានហ្នឹងគឺអាស្រ័យទៅលើកត្តាប្រមាណយ៉ាងអញ្ចឹងនៅក្នុងនេះគឺខ្ញុំបានដាក់ថាមានកត្តា3យ៉ាងដែលយើងត្រូវបាទធ្វើដើម្បីឲ្យព្យាយាមហ្នឹងគឺជោគជ័យគឺយើងមាន3ហ្នឹងទី1កម្លាំងកាយបាទទី2គឺកម្លាំងចិត្តបាទទី3គឺព្យាយាមដោយកម្លាំងប្រាជ្ញាហើយយើងនៅក្នុងការបកស្រាយចំណុចមួយមួយហ្នឹងគឺយើងមានភ្ជាប់ជាមួយនឹងឧទាហរណ៍ខាងក្រោមនេះបាទអញ្ចឹងយើងឧទាហរណ៍ហើយចប់អីចប់អស់ហើយយើងបកស្រាយចប់ហើយគឺយើងធ្វើការសរុបសេចក្តីហើយនៅក្នុងការសរុបសេចក្តីនេះគឺយើងនិយាយសរុបពីគំនិតរួមដែលបានបកស្រាយរួចមកបាទអញ្ចឹងមានន័យថាយើងនិយាយពីបញ្ហាមួយដែលក្តោបសំខាន់ទៅលើបាទការបកស្រាយ3ចំណុចហ្នឹងថាតើប្រសិនបើយើងខ្វះនៅចំណុចទាំង3នេះយើងជោគជ័យអត់អញ្ចឹងយើងបកស្រាយមកបាទហើយនៅក្នុងចុងក្រោយនេះគឺចំណុចទី3គឺសេចក្តីបញ្ចប់នៅក្នុងចំណុចសេចក្តីបញ្ចប់នេះគឺយើងមាន2ចំណុចគឺវាតម្លៃប្រធានបាទអញ្ចឹងយើងមានតម្លៃមកថាតើស្ពាកស្លោកហ្នឹងបាទចង់អប់រំឬក៏មានអត្ថន័យបែបណាខ្លះបាទចង់ឲ្យអ្នកស្ដាប់ឬក៏អ្នកបាទសិស្សានុសិស្សឬជាបាទពលរដ្ឋឬក៏បាទប្រជាជនយើងឬក៏បាទអ្នកសិក្សាទាំងអស់ហ្នឹងគឺទទួលបាននៅតម្លៃអប់រំដូចជានៃអប់រំនៅក្នុងសុភាសិតនឹងបែបណាខ្លះគឺយើងដាក់មកបន្ទាប់ពីយើងធ្វើការវិតម្លៃថាតើវាល្អវាមានន័យមានខ្លឹមសារយ៉ាងណាហើយគឺយើងធ្វើការបាទ
មានចំណាប់អារម្មណ៍ផ្ទាល់ខ្លួនឬក៏យោបល់ផ្ទាល់ខ្លួនសម្រាប់សិភាសិតនឹងតាតាបាទក្នុងនាមយើងជាសិស្សានុសិស្សបាទក្នុងនាមយើងជាបុគ្គលគ្រប់រូបបាទយុវជនគ្រប់រូបតើយើងប្របីត្រូវបាទមានសេចក្តីព្យាយាមបែបណាណាបាទអញ្ចឹងយើងរួមចាំការបកស្រាយនៅសិភាសិតនឹងទាំងអស់គ្នាណាបាទបាទអញ្ចឹងយើងមើលនេះគឺជាសេចក្តីអធិប្បាយនៅក្នុងការបកស្រាយនៅបាទតែងសេចក្តីបាទសិភាសិតរបស់យើងគឺគេថាសេចក្តីព្យាយាមគង់បានសម្រេចបាទអញ្ចឹងយើងមើលនេះគឺជាលំនាំបញ្ហាលំនាំបញ្ហាគឺនៅត្រឹមណាបាទគឺនេះបាទគឺធម្មសញ្ញាខណ្ឌនេះណាបាទសញ្ញាខណ្ឌនេះអញ្ចឹងយើងមើលទាំងអស់គ្នាបាទយើងសេចក្តីអធិប្បាយនៅក្នុងហ្នឹងគឺយើងមើលយើងមុននឹងយើងបកស្រាយយើងមើលប្រធានយើងម្ដងទៀតដែលប្រធានរបស់គេគឺគេដាក់ថាពាក្យស្លោកមួយបានលើកឡើងថាសេចក្តីព្យាយាមគង់បានសម្រេចចូលបងប្អូនពន្យល់បាទពាក្យស្លោកនេះឲ្យបានក្បោះក្បាយនិងលើកឧទាហរណ៍មកបញ្ជាក់បាទអញ្ចឹងមុននឹងយើងធ្វើការបកស្រាយគឺយើងមើលទៅលើគោលដៅមានន័យថាលើមើលទៅលើដែនកំណត់របស់ប្រធានថាតើគេឲ្យយើងធ្វើអីអញ្ចឹងគេឲ្យយើងពន្យល់វាឲ្យបានក្បោះក្បាយហើយនឹងលើកឧទាហរណ៍មកបញ្ជាក់បាទអញ្ចឹងយើងអាចលើកឧទាហរណ៍មកបាទបញ្ជាក់នៅក្នុងបាទនៅពាក្យស្លោកខាងលើនឹងបានណាបាទអញ្ចឹងយើងមើលការបកស្រាយទាំងអស់គ្នាបាទយើងមើលការបកស្រាយរាល់ការបំពេញកិច្ចការណាមួយតែងតែមានការលំបាកដោយជៀសមិនផុតឡើយប៉ុន្តែយូរឬក៏ឆាប់គេនឹងអាចសម្រេចកិច្ចការនោះបានដរាបណាគេចេះតស៊ូបាទអញ្ចឹងមានន័យថានៅក្នុងចំណុចនេះគឺជាលំនាំបញ្ហាមានន័យថាបញ្ហាដែលជាបញ្ហាដើមបានជាលំនាំដើមជាខ្លឹមសារដើមរបស់ប្រធានដែលយើងត្រូវផ្សារភ្ជាប់ឲ្យវាមានន័យទៅនឹងប្រធានណាបាទអញ្ចឹងយើងមើលរាល់ការបំពេញកិច្ចការណាមួយតែងតែមានការលំបាកដោយជៀសមិនផុតឡើយបាទអញ្ចឹងមែនណាប៉ុន្តែយូរឬក៏ឆាប់នឹងអាចសម្រេចកិច្ចការនោះបានដរាបណាចេះតស៊ូអញ្ចឹងបញ្ហារបស់យើងគឺបញ្ហាការតស៊ូការព្យាយាមទាំងថ្ងៃអញ្ចឹងដោយមានបំណងបាទសំទុះបាទដោយមានបំណងឲ្យយើងមានចិត្តអំណត់ដើម្បីសម្រេចកិច្ចការបែបនេះហើយទើបមានពាក្យស្លោកមួយបានលើកឡើងថាសេចក្តីព្យាយាមគង់បានសម្រេចអញ្ចឹងនេះបាទចាប់ពីត្រឹមដោយមានបំណងនេះរហូតដល់ធម្មសញ្ញាខណ្ឌនេះអានេះគេហៅថាបាទជាបាទចំណូលបញ្ហាមានន័យថាការបង្ហាញប្រធានបាទការបង្ហាញប្រធានរបស់យើងគឺយើងនិយាយឲ្យភ្ជាប់គ្នាជាមួយនឹងចំណុចលំនាំបញ្ហាមកបាទចំណោលបញ្ហាបន្ទាប់ពីយើងធ្វើចំណោលនឹងចំណោតបាទសន្តោសលំនាំហើយនឹងចំណោលហើយគឺយើងធ្វើការចោតសួរទៅលើខ្លឹមសាររបស់ប្រធានបាទអញ្ចឹងយើងចោតសួរថាតើពាក្យស្លោកខាងលើនេះមានអត្ថន័យដូចម្តេចបាទអញ្ចឹងយើងធ្វើចំណោលបញ្ហាហើយទៅដល់មួយទៀតគឺឃ្លាបាទភ្ជាប់សេចក្តីបាទឃ្លាភ្ជាប់សេចក្តីយើងដាក់ថាដើម្បីជាជំនួយដល់ការបកស្រាយឲ្យកាន់តែក្បោះក្បាយថែមទៀតនោះបាទយើងគប្បីបើយល់នៅនៃពាក្យកន្លឹះមួយបាទពាក្យកន្លឹះក្នុងពាក្យស្លោកនេះជាមុនសិនអញ្ចឹងព្យាយាមបាទអញ្ចឹងយើងត្រូវយល់ពាក្យនេះយើងត្រូវយល់គឺមានពីរព្យាយាមមួយហើយនិងសម្រេចមួយអញ្ចឹងព្យាយាមគឺជាការខិតខំប្រឹងប្រែងឬក៏សម្បាតហើយសម្រេចមានន័យថាបាទធ្វើឲ្យស្រេចបាទធ្វើឲ្យរួចស្រេចឬក៏ធ្វើឲ្យស្រេចឲ្យហើយស្រេចណាបាទឬក៏ធ្វើឲ្យបានដាច់ស្រេចបាទអញ្ចឹងយើងធ្វើការបញ្យលបណៃវិធានហើយគឺយើងធ្វើការបកបញ្យលពាក្យលើហើយគឺយើងធ្វើការបញ្យលនៃវិធានណាបាទអញ្ចឹងយើងមើលដូចនេះវិធានបាទខាងលើនេះមានន័យថាការខិតខំបាទការប្រឹងប្រែងការសង្វាតការ
បាទធ្វើកិច្ចការអ្វីមួយនឹងធ្វើឲ្យកិច្ចការនោះបានសម្រេចជាក់ជាមិនខានបាទអញ្ចឹងមានន័យថាការមានន័យប្រធានយើងមានន័យថាការកិតខំការប្រឹងប្រែងការសង្វាតធ្វើកិច្ចការអ្វីមួយបាទនឹងធ្វើឲ្យកិច្ចការនោះសម្រេចជាក់ជាមិនខានណាបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការពន្យល់នៃប្រធានហើយគឺយើងធ្វើការបកស្រាយតែមុននឹងធ្វើការបកស្រាយគឺយើងត្រូវបាទមានគេហៅថាបាទមតិមួយចំនួនដែលគ្រប់គ្រងជាមួយនឹងគំនិតរបស់ប្រធានស៊ីមុនសិនអញ្ចឹងយើងគួរតែប្រើពាក្យថាការពិតណាស់បាទជាការពិតណាស់សេចក្តីព្យាយាមជាគុណធម៌មួយដ៏ថ្លៃថ្លាលើសលប់បាទសេចក្តីព្យាយាមតែងតែនាំបាទយើងមើលបន្តទៀតបាទសេចក្តីព្យាយាមតែងតែនាំមកនៅសេចក្តីសុខនិងវឌ្ឍនភាពបាទយើងបកស្រាយបន្តទៀតមកជំនាដែលប្រកាន់ភ្ជាប់នឹងការតស៊ូអំណត់ព្យាយាមប្រឹងប្រែងនៅក្នុងការងារជំនួសពិតជាសម្រេចបាននៅជោគជ័យដ៏ប្រសើរក្នុងជីវិតបាទអញ្ចឹងដូច្នេះដើម្បីធ្វើកិច្ចការអ្វីមួយឲ្យបានសម្រេចយើងគប្បីព្យាយាមបាទទាំងផ្លូវកាយទាំងផ្លូវចិត្តនិងផ្លូវប្រាជ្ញាបាទអញ្ចឹងយើងមាន3ហ្នឹងដើម្បីឲ្យព្យាការព្យាយាមរបស់យើងទទួលបានជោគជ័យអញ្ចឹងយើងមានជាបាទកម្មវិធីសំខាន់3ដែលត្រូវបកស្រាយអញ្ចឹងយើងធ្វើការដើមបន្ទាត់បាទចុះបន្ទាត់តាមបន្ទាត់អញ្ចឹងមានន័យថាមួយកម្រិតសំខាន់បូកជាមួយនឹងឧទាហរណ៍គឺយើងធ្វើការចុះបន្ទាត់មួយដងបាទហើយនៅក្នុងការចុះបន្ទាត់គឺខ្ញុំបានបកស្រាយនៅវីដេអូមុនរួចហើយបាទអញ្ចឹងយើងមើលតែម្ដងបាទការព្យាយាមតាមផ្លូវកាយគឺមានន័យថាការខិតខំប្រឹងប្រែងដែលប្រើប្រាស់កម្លាំងកាយក្នុងការធ្វើកិច្ចការផ្សេងៗឲ្យបានសម្រេចការងារខ្លះធ្ងន់ធ្ងរត្រូវធ្វើដោយកម្លាំងកាយទើបអាចសម្រេចបានការងារខ្លះទៀតលំបាកខ្លាំងណាស់បាទត្រូវប្រើកម្លាំងខ្លាំងបាទប្រើរយៈពេលយូរទៀតទើបសម្រេចបានការងារដូចនេះគឺទាមទារឲ្យអ្នកធ្វើខិតខំប្រឹងប្រែងមិនខ្លាចនឿយហត់ពុះពីការលំបាកបាទតស៊ូទើបអាចសម្រេចបានបាទយើងមើលដូចជារឿងចចកបាទនិងកំពឹសបាទនៅពេលដែលក្រុមចចកបាទបាច់ទឹកចិត្តរីងបាទត្រីក្រាញ់ខំប្រឹងនុនីលបាទទៅរកព្រះអិនជួយបាទត្រីក្រាញ់តស៊ូបាទអញ្ចឹងមានន័យថាបច្ចៈថាត្រីក្រាញ់ហ្នឹងគឺតស៊ូអំណត់អត់ធ្មត់បាទអត់ធន់បាទខំប្រឹងប្រែងនានាដល់បាទដីមិនគិតពីការភាពនៃហត់បាទកាត់ថ្ងៃបាទក្តៅហែងក្រៀមស្រកាអស់រហូតបានជួបជាមួយនឹងសភាទន្សាយមកជួយសង្គ្រោះពួកខ្លួនបាទអញ្ចឹងមានន័យថាកន្លែងនេះគឺចង់បញ្ជាក់ថាការព្យាយាមដោយកម្លាំងកាយបាទគឺកម្លាំងរបស់បាទសត្វបាទសន្ទុះគឺកម្លាំងរបស់ត្រីក្រាញ់ហ្នឹងដើម្បីជួយសង្គ្រោះជីវិតរបស់ពពួកមច្ឆាខ្លួនបាទបាទឬក៏ជួយសង្គ្រោះខ្លួននៅពេលជួបអាសន្នហ្នឹងអញ្ចឹងអាហ្នឹងគឺយើងពឹងទៅលើកម្លាំងកាយរបស់យើងផ្ទាល់ដើម្បីបាទបញ្ជៀសនៅគ្រោះអាសន្នទាំងឡាយហ្នឹងបាទអញ្ចឹងនេះយើងមើលបន្តទៀតដោយការព្យាយាមរបស់ត្រីក្រាញ់ទើបជួយសង្គ្រោះជីវិតពួកខ្លួនបានអញ្ចឹងក្រៅពីបាទបើក្រៅពីផ្លូវកាយបាទមានន័យថាក្រៅពីកម្លាំងកាយយើងព្យាយាមដោយកម្លាំងកាយហ្នឹងមនុស្សត្រូវមានការព្យាយាមទៅតាមកម្លាំងចិត្តបន្ថែមទៀតទើបប្រសើរបាទអញ្ចឹងយើងបន្តទៀតយើងមើលការព្យាយាមកម្លាំងចិត្តក៏វាជាចំណុចសំខាន់នៅក្នុងការធ្វើឲ្យយើងជោគជ័យដែរបាទអញ្ចឹងតាមការយើងមើលនេះបាទការព្យាយាមតាមផ្លូវកាយគឺមានន័យថាការមានទឹកចិត្តមោះមុតបាទការប្រាជ្ញាចិត្តខ្ពស់ក្នុងការធ្វើកិច្ចការផ្សេងៗឲ្យបានសម្រេចការងារខ្លះលំបាកប្រឈមទៅនឹងគ្រោះថ្នាក់ទាមទារឲ្យអ្នកធ្វើមានការតាំងចិត្តមោះមុតក្លាហានទើបអាចសម្រេចបានបាទអញ្ចឹងការងារខ្លះទៀតលំបាកវាស្មុគស្មាញទាមទារឲ្យអ្នកធ្វើមានចិត្តបាទខិតខំប្រឹងប្រែងតស៊ូបាទគ្រប់បែបយ៉ាងទើបទទួលបាននូវលទ្ធផលល្អ
បាទដូចជារឿងកូឡាប៉ៃលិនបាទគឺតួអង្គចៅចិត្តបាទមានចិត្តក្លាហានប្រឈរបាទប្រយុទ្ធតទល់ជាមួយនឹងចៅបាទប្លន់ផ្ទះលោកលូរដ្ឋសម្បត្តិរហូតទទួលបានជោគជ័យអញ្ចឹងមានន័យថាតើតែយើងប្រើបាទផ្លូវចិត្តបាទបាទរួមផ្សំជាមួយនឹងផ្លូវកាយយើងផងដែរគឺយើងធ្វើការប្រយុទ្ធបាទផ្លូវចិត្តមមុខគឺវាមិនគ្រប់គ្រាន់ទេកម្លាំងកាយមមុខក៏វាមិនគ្រប់គ្រាន់ដែរអញ្ចឹងតើតែមានវិធីសាស្ត្រតើតែមានផ្លូវចិត្តគឺយើងត្រូវតស៊ូជំនះបាទបាទធ្វើឲ្យមានភាពក្លាហានមកគឺយើងទទួលបានជោគជ័យឯងអញ្ចឹងខ្ញុំមើលក្រៅពីនេះយើងក៏បីប្រើនៅបាទប្រើប្រាស់នៅប្រាជ្ញាផងទើបប្រសើរអញ្ចឹងខ្ញុំមើលតាក់ទងជាមួយនឹងកំណត់សំខាន់ទី3គឺការព្យាយាមដោយផ្លូវប្រាជ្ញាបាទការព្យាយាមដោយផ្លូវប្រាជ្ញាគឺមានន័យថាការបាទខិតខំត្រេះរិះគិតពិចារណារិះរកបាទវិធីផ្សេងផ្សេងនៅក្នុងការធ្វើកិច្ចការផ្សេងផ្សេងបាទឲ្យបានសម្រេចចឹងកិច្ចការឬក៏បញ្ហាខ្លះអាចធ្វើឲ្យវាបានសម្រេចបានគឺអាស្រ័យដោយបញ្ញាបាទអញ្ចឹងការមានប្រាជ្ញាបាទក៏មិនមែនសុទ្ធតែអាចដោះស្រាយបាទឬក៏ធ្វើកិច្ចការបានសម្រេចនោះទេប្រសិនបើខ្វះការព្យាយាមណាបាទអញ្ចឹងយើងមានប្រាជ្ញាតែបើសិនជាយើងអត់មានការព្យាយាមក៏វាបរាជ័យដែរបាទអញ្ចឹងមានប្រាជ្ញាបាទការដែលមានប្រាជ្ញាបាទគឺវាអត់អាចមានន័យថាវាមិនមែនសុទ្ធតែអាចជោគជ័យបានទេគឺវាអាស្រ័យទៅលើការព្យាយាមរបស់យើងដែរអញ្ចឹងកិច្ចការឬក៏បាទបញ្ហាខ្លះបាទត្រូវធ្វើដោយដោះស្រាយដោយមានការលំបាកយ៉ាងខ្លាំងហើយប្រើពេលវេលាយូរទៀតផងកិច្ចការបែបនេះអាចធ្វើបានសម្រេចបានគឺឬក៏ដោះស្រាយបានបាទលុះត្រាតែបាទអ្នកធ្វើនោះគឺខិតខំត្រេះរិះឬក៏គិតហើយគិតទៀតបាទប្រកបដោយភាពអំណត់តួយ៉ាងដូចជាសិស្សានុសិស្សបាទគ្រប់រូបខិតខំព្យាយាមសិក្សារៀនសូត្របាទដុសខាត់បាទប្រាជ្ញាដោយយកចិត្តទុកដាក់តាំងពីតូចគ្រូឆ្មារហូតដល់ធំទើបបាទទទួលបាននៅចំណេះបាទវិជ្ជានិងបាទចំណេះវិជ្ជាជីវៈបាទសម្រាប់ប្រកបរបរចិញ្ចឹមជីវិតបាទអញ្ចឹងការនេះហើយបាទបាទការនេះគឺត្រូវប្រើប្រាស់ប្រាជ្ញាបាទធ្វើប្រកបដោយបាទគេហៅថាសេចក្តីព្យាយាមទើបសម្រេចបានបាទអញ្ចឹងចង់បានន័យថាយើងព្យាយាមគឺយើងត្រូវមាន3ចំណុចបាទមានន័យថាគឺយើងព្យាយាមរហូតបានជោគជ័យគឺវាអាស្រ័យទៅនឹង3ដូចខ្ញុំនិយាយអញ្ចឹងគឺ3ចំណុចឬក៏យើងមាន3កម្រិតសំខាន់ទី1គឺសេចក្តីព្យាយាមដែលកម្លាំងកាយហើយកម្លាំងចិត្តហើយនឹងទី3គឺកម្លាំងបញ្ញាអញ្ចឹងបើសិនបើយើងមើលបន្តទៀតបើសិនបើសេចក្តីព្យាយាមនេះបាទយើងខ្វះនៅសេចក្តីព្យាយាមទាំងនេះគឺมันអាចបាទឲ្យអ្នកសិក្សាឬក៏បាទអ្នកព្យាយាមធ្វើចង់បានអ្វីមួយគឺมันអាចចប់ចុងចប់ដើមឬក៏អាចជោគជ័យបានទេបាទអញ្ចឹងយើងមើលប្រសិនបើខ្វះនៅសេចក្តីព្យាយាមនេះនឹងអាចបាទនឹងมันអាចសិក្សាបានចប់ចុងចប់ដើមទេអញ្ចឹងយើងមើលការសរុបសេចក្តីគឺយើងក៏បកស្រាយហើយហើយគឺយើងធ្វើការសរុបសេចក្តីសរុបសេចក្តីមកការសិក្សារៀនសូត្រការធ្វើកិច្ចការការដោះស្រាយរាល់បញ្ហាគ្រប់បែបយ៉ាងទាំងអស់បាទនឹងអាចសម្រេចបានកាលណាយើងខិតខំប្រឹងប្រែងយើងសង្វាតទាំងផ្លូវកាយទាំងផ្លូវចិត្តនិងផ្លូវប្រាជ្ញាណាបាទអញ្ចឹងយើងមើលវា3ហ្នឹងគឺជាចលករបាទគេហៅថាចលករវាបើវាមានបាទវាមានទំនាក់ទំនងគ្នាបាទយើងអត់អាចកាត់ផ្តាច់វាចេញបានទេគឺយើងត្រូវមានទាំង3ហ្នឹងនៅក្នុងការឲ្យយើងជោគជ័យនៅក្នុងការធ្វើអ្វីមួយ
អញ្ចឹងយើងមើលពាក្យស្លោកដែលបានពោលបាទខាងលើនេះពិតជាមានអត្ថន័យអប់រំយ៉ាងជ្រាលជ្រៅបាទសម្រាប់អប់រំកូនចៅបាទខ្មែរយើងគ្រប់រូបឲ្យចេះដឹងអំពីអំណាចនៃសេចក្តីព្យាយាមបាទដូច្នេះក្នុងនាមយើងជាសិស្សសានិសិស្សបាទខិតខំព្យាយាមបាទរៀនសូត្រដើម្បីបាទសម្រេចបាននូវគោលដៅជីវិតគឺទទួលបាននូវចំណេះដឹងនិងវិជ្ជាជីវៈបាទសម្រាប់ប្រកបរបរចិញ្ចឹមជីវិតបាទរស់នៅប្រកបដោយសុភមង្គលបាទអូខេអញ្ចឹងយើងមើលតើការបកស្រាយនៅសុភាសសំទុះពាក្យស្លោកដែលចែងថាបាទព្យាយាមគង់បានសម្រេចគឺត្រូវបានបញ្ចប់ហើយបាទហើយប្រសិនបើមានការខុសឆ្គងនៅពាក្យពេចន៍ការបកស្រាយត្រង់ណាមិនសមរម្យបាទពីសំណាក់បាទខ្ញុំបាទគឺសូមអធិស្ឋានផងបាទហើយយើងដឹងហើយថាការបកស្រាយគឺគំនិតរបស់បុគ្គលម្នាក់ម្នាក់គឺអត់ដូចគ្នាទេបាទការនិយាយការបកស្រាយការយល់ឃើញរបស់យើងម្នាក់ម្នាក់គឺសុទ្ធតែផ្សេងផ្សេងគ្នាបាទអញ្ចឹងហើយបាទគឺមនុស្សយើងមិនមែនមានថាយើងចេះទាំងអស់ទេគឺវាតែងតែមានកំហុសឆ្គងបាទមួយចំនួនដែលវាជៀសមិនផុតទេអញ្ចឹងហើយគឺបាទសូមអធិស្ឋានពីសំណាក់បងប្អូនបាទទាំងអស់គ្នាបាទអរគុណចំពោះការទស្សនាបាទបាទបើសិនបើចូលចិត្តបាទនៅវីដេអូនេះសូមជួយចុច like ហើយ share ទៅកាន់អ្នកដែលបងប្អូនបាទចូលចិត្តឬក៏បាទចង់ចែកនៅដំណេកនៅចំណេះដឹងបាទអរគុណបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទ